สมัญใจหนียงจุดจมอยหนึ่งดวงกายใบดับใบตามระยะวิดีโอชีวประวัติด้อยตาเตะป้อนใส่ปรนจตรีเมียนอายุดับปรำฉน้ำรู้นักคมสรงไงสระประโชคาดกำปงจามกลายปีการศึกษาเนื้อบ้านช่วยกิจการเงียบแต่ให้เลิกปีนี้ได้ให้ใต้มินิไซพนักศิลปะจำเรียงต่างปีกำเนิดจตรีบ้านสมอปกมาได้ดอกบานเนียงและเปียโจรวมประลองขนมก้ามวิธีปลายเรียกขนมส่วนบาตัวใบจีเนียรวนในชายจังนากอดได้เนียงเมียนสังคมทานนังตัวบานจกใจในขนมก้ามวิธีคราวปีการศึกษาดอกขยมขยมช่วยการเงียบปกมาได้ขยมខ្ញុំសូមអរគុណឪពុកម្ដាយរបស់ខ្ញុំដែលបានឲ្យខ្ញុំប្រឡងគ្រៀងក្នុងកម្មវិធីផ្កាយរះក្នុងសួនចា៎វីដេអូរបស់ដួងកាយទី1គឺប្អូនស្រីដែលអញ្ជើញមកពីខេត្តកំពង់ចាមដូច្នេះនៅពេលនេះសូមស្វាគមន៍ប្អូនស្រីដែលអញ្ជើញមកពីខេត្តកំពង់ចាមចា៎ជម្រាបសួរចា៎ប្អូនស្រីធ្វើដំណើរមកពីខេត្តកំពង់ចាមចា៎ប្អូនបានទស្សនាកម្មវិធីនេះកន្លងមកដែរហើយណ៎ចាហើយប្អូនស្រីអ្នកណាខ្លះគាត់ផ្ដល់កម្លាំងចិត្តឲ្យអូនមកប្រកួតនៅថ្ងៃនេះលោកប៉ានិងបងស្រីលោកប៉ានិងបងស្រីចាប្អូនស្រីធ្លាប់ចូលរួមប្រកួតកម្មវិធីចម្រៀងនេះនៅខេត្តរបស់ប្អូនដែរទេអត់ផងនេះគឺជាលើកទី1ចាចាបងសូមជូនពរឲ្យប្អូនសំណាងល្អណាថ្ងៃនេះចាសូមជួបអ្នកគាំទ្រប្អូនចាមានលោកប៉ាអ្នកម៉ាក់ណាចាជំរាបសួរចាលោកពូជាឪពុករបស់ប្អូនស្រីបាទចាលោកពូធ្លាប់បានទស្សនាកន្លងមកហើយនៅកម្មវិធីផ្កាយរះក្នុងសួនមានដួងផ្កាយដែលពូកែជាច្រើនតើលោកពូសង្ឃឹមនឹងជឿជាក់ទេថាកូនរបស់លោកពូនឹងអាចដណ្ដើមយុទ្ធនាការលីភីសម្រាប់វគ្គប្រចាំសប្ដាហ៍នេះបាន 80% ដូចជាខ្សោយណាលោកពូចាដូច្នេះសូមលោកពូជូនពរដល់កូនស្រីរបស់លោកពូសូមឲ្យទទួលបាននៅជោគជ័យនៅថ្ងៃនេះសូមអញ្ជើញលោកពូជូនពរអរគុណអរជួបជ័យលីភីចាកម្មវិធីផ្កាយរះក្នុងសួនចាអរគុណចាចំពោះអស់លោកអ្នកក៏ជាគណៈមេប្រយោគផ្ដល់ពិន្ទុជូនដល់ប្អូនស្រីនិងដួងផ្កាយរបស់យើងជាច្រើនទៀតផងដែរសូមបោះឆ្នោតគាំទ្រដល់ប្អូនស្រីសូមចុច B13ញ៉ាំទៅកាន់លេខ626សម្រាប់ប្រព័ន្ធ Medphone នៅពេលនេះសូមអញ្ជើញស្ដាប់និងដាក់ពិន្ទុទាំងអស់គ្នាចំពោះសមត្ថភាពរបស់ប្អូនស្រី B13ไม่เคยทะเลบ่งเบาช้ำในสมองในจำปนเลา
ប្អូនស្រីចាប្រហែលជាប្អូនភ័យដូច្នេះហើយធ្វើឲ្យប្អូននឹងភ្លេចប្រោច្រើនប៉ុន្តែយ៉ាងណាមិញបងសូមជូនពរសូមឲ្យប្អូនស្រីសំណាងល្អណាចាសូមស្ដាប់នឹងការយកឃើញពីគណៈកម្មការរបស់យើងវិញម្ដងសូមអញ្ជើញបងស្រីអឿនស្រីមុំចាអរគុណហើយជាដំបូងនេះដែរនាងខ្ញុំចាសូមសរសើរដល់ប្អូនស្រីដែលមានចិត្តក្លាហានបានដាក់ពាក្យប្រឡងចានៅក្នុងកម្មវិធីផ្កាយរះក្នុងសួនចាប្អូនស្រីពិតជាក្លាហានមែនទែនប៉ុន្តែប្អូនស្រីមានចំណុចខ្លះដែលប្អូនស្រីច្រៀងមិញមិញនេះចាបកស្រាយគឺប្អូនស្រីច្រៀងអត់តន់កដងចង្វាក់ភ្លេងទេចាកដងភ្លេងទេហើយអក្ការៈវិរុទ្ធរបស់ប្អូននោះគឺប្រូលរបស់ប្អូនក៏ច្រៀងទៅប្រើពាក្យអត់ច្បាស់ដែរចាអញ្ចឹងប្អូនច្រៀងត្រូវផ្ទៀងផ្ទាត់ប្រូលរបស់ប្អូនឲ្យច្បាស់លាស់ចាហើយកាយវិការរបស់ប្អូនច្រៀងប្អូនឈោថ្មឹងថ្មឹងទៀតចាអត់មានសម្ដែងថាមកបងសង្ស័យប្រហែលជាប្អូនមានអារម្មណ៍ភ័យក៏មិនដឹងដែរណាព្រោះជាលើកទី1របស់ប្អូនហើយប្អូនក៏មិនជាតារាចម្រៀងអីដែរហើយបងក៏សូមជូនពរប្អូនចាឲ្យទទួលជោគជ័យទៅវគ្គក្រោយទៀតចាសូមអរគុណច្រើនចាជាបន្តទៀតសូមអញ្ជើញលោកពូពេជ្រពន្លឺបាទសូមអរគុណសូមសួរប្អូនស្រីបត់នឹងហាត់ប្រហែលថ្ងៃបត់នឹងហាត់ប្រហែលថ្ងៃមកច្រៀង3ថ្ងៃលោកគ្រូអូ3ថ្ងៃ2ថ្ងៃអាចនៅវ័យប៉ុណ្ណឹងអាចឆាប់ចាំហើយប៉ុន្តែប្រហែលជាចាញ់ច្រាបឆាកក៏មិនដឹងបាទអត់អីទេគាត់ថាយើងចំណុចខ្សោយមានតិចតួចទេសម្រាប់បងអូនណាច្រៀងកងកណ្ដងភ្លេងគេហៅកងកណ្ដងណាគេរស់ស្គរគេចូលទៅរូបទុបអ៊ីរ៉ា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 យើងចូលបណ្ដោយរយបងអូនចូលយឺតជាងគេហើយរួយរួយទៅចូលមុនទៅវាកងគ្នាហៅកងគ្នាគេហៅកងកណ្ដងភ្លេងហើយកាយវិការអត់អីទេហើយដោយសារយើងភ័យដល់អញ្ចឹងរហូតទៅដល់កាន់ក្បាលមីក្រូដៃ2ប្រដយហ្នឹងនឹងដើម្បីបន្លប់ការភ័យរបស់យើងអញ្ចឹងកាយវិការយើងកាន់តែកាន់មីក្រូជ្រៀងដៃទាំង2អញ្ចឹងយើងអត់បានរំដៃមួយជាងហៀងទេយល់ទេអញ្ចឹងយើងខ្វះខាតចំណុចច្រើនដែរហើយសំលៀកបំពាក់សំរុំបាទឆ្លៀកទៅវត្តទៅវាតាមដែលអត្តន័យរបស់បទអញ្ចឹងចំណុចខ្វះខាតមានតិចតួចទេហើយខំប្រឹងណាតស៊ូបាទជូនពរឲ្យបងអូនជាប់ក្នុងកម្មវិធីរបស់ដែរសូមអរគុណសូមអញ្ជើញតារាកិត្តិយសរបស់យើងគឺលោកមេងប៊ុនលីបាទសម្រាប់ខ្ញុំគឺថាមានការចូលរួមតិចតួចណាថាចង្វាក់កត្រឹមគឺយើងរួមថាមកតឹងតែម្ដងសបាយសបាយទឹកមុខញញឹមណាហើយមួយទៀតគឺថាបងអូនជ្រើសរើសបទចម្រៀងគួរតែយើងគឺថាយកបទណាដែលយើងចាំច្បាស់ហើយស្ទាត់ណាទើបយើងយកមកប្រឡងបានតែនេះគឺថាបងអូនទើបតែហាត់ថ្មីថ្មីណោះអញ្ចឹងអូខេជូនពរឲ្យបងអូនជោគជ័យណាចា៎កុំភ្លេចផ្ញើសារតាមប្រដាប់ដល់បងអូនសូមចុច D13 ទៅកាន់លេខ626សម្រាប់ប្រព័ន្ធ Medphone សូមអញ្ជើញបងអូនសម្រាកសិនណាចា៎ជិតជាមួយនឹង